Hello ឡុង Hello ផាណេត Hello លៀង Hello បាទបើពង Hello ហួតបូរិតអានេះគឺជាការបើកប្រអប់ MSI GS63 11 SC ដែលមានតម្លៃគឺ699ដុល្លារហើយខ្ញុំយកអវ៉ាន់ចូលមកទៀតហើយច្រើនបាទនេះខ្ញុំយកចូលមកក្រុមហ៊ុនដឹកឲ្យមិញហ្នឹងគឺមានពីរខ្សែហ្នឹងតែដល់ត្រូវការអីអត់ខ្វះទេនៅច្រើនត្រូវការអីអាចមកយកបានអាចមកទិញបាន brother ខ្សែ Hello Vivo បងអត់យកមកលក់អី brother សារៈ Hello brother over ហុងអ៊ូ Hello បាទ E Hello ហា Hello ឧត្តមអានេះគឺMSI GS63 11 SC តម្លៃគឺ699ដុល្លារអានេះគឺជា Scott ថ្មីហើយតែមថ្មីអានេះមកស៊េរីក្រោយហ្នឹង2023ហ្នឹងដូរ Scott ជាមួយនឹងដូរអាតែមបិទក្រៅនេះតែមបិទក្រៅនេះ5 600អត់មានទេ RC អស់ហើយវាដើរាវី Hello នៅក្នុងកេសគឺមានកតាបមួយអានេះគឺមានម៉ៅមួយទៀតនៅក្នុងកេសហ្នឹងស៊ីនហ្មង300អត់មានទេវាដើខ្ញុំមាន6 700ឡើងលើ700ចូលឆ្នាំមួយថ្ងៃទៅយកមកគ្រឿងកណាដេគុណនៅមួយខែជាងទៀតនៅក្នុងនេះមានជើងសម្រាប់ថែម hard disk បើម៉ួយត្រូវការថែម hard disk យកជើងហ្នឹងមក support បានរហូតដល់2តេជើងហ្នឹងហើយអានេះឆ្នាំងសាក Lenovo អស់ហើយវាដើណែនាំកុំព្យូទ័រសម្រាប់គូខ្លាំងចាប់ពីអាហ្នឹងឡើង brother ចាប់ពីអាហ្នឹងឡើងគឺវា support ទាំងអស់ចង់គូខ្លាំងចង់លេងហ្គេមគឺបានទាំងអស់ថ្មី100%គឺបើកអត់ចេញទេថ្មី100%បើកអត់ចេញចឹងដោតឆ្នាំងសាកមួយដោតឆ្នាំងសាកហើយយើងអាចចុចបើកបានរាវី Hello អានេះគឺ MSI GS63 11 SC តម្លៃគឺ699ដុល្លារ CPU គឺ i5 ចំនួនទី11 RAM 8GB M2 512GB VGA គឺ GTX 1650 4G អេក្រង់15អ៊ីង refresh rate 144 Hz អញ្ចឹងសម្រាប់ការ design លេងហ្គេមហើយនឹងការងារផ្សេងផ្សេងទៀត Office គ្រប់បែបយ៉ាងទាំងអស់គឺធ្វើបានទាំងអស់តែម្ដងធានារយៈពេលរហូតដល់2ឆ្នាំស្ដាច់ Windows Software Game គឺខ្ញុំ free មកពេញតែម្ដងហើយមួយទិញ laptop នៅកន្លែងស្ដាច់ game software គឺខ្ញុំ free ជារៀងរហូតអត់មានថ្ងៃកំណត់ទេនិយាយឲ្យតែកន្លែងខ្ញុំនៅបើកគឺខ្ញុំនៅតែ free ជារៀងរហូតហ្មងហើយចំពោះ Windows គឺសាហាវណាស់បាទស្ដាច់ Windows នៅកន្លែងស្ដាច់ game គឺដើរស្រួលណាស់ហើយជាមួយ software គឺច្រើនមែនតែនហ្មងឥឡូវស្អីក៏ស្ទើរតែមានទាំងអស់បាទមានអាចមានរហូតដល់អូនិយាយរាល់ការងារស្អីស្អីមួយរៀនរាល់ថ្ងៃហ្នឹងគឺសួរគឺមានស្ទើរតែទាំងអស់ហើយបាទមានស្ទើរតែទាំងអស់តែម្ដងមួយត្រូវការមួយអាចមកទិញនៅកន្លែងស្ដាច់ game software Windows របស់ខ្ញុំគឺសាហាវតែម្ដងហើយខ្ញុំ free អត់មានគិតលុយគិតកាក់អីទេហើយចំពោះអវ៉ាន់ថែមគឺមានតំណប់ម៉ៅតូចតំណប់ម៉ៅធំទឹកលាងកញ្ចក់ហើយនៅមានកាសមួយទៀតនៅតែឲ្យកាសដែរ brother នៅតែឲ្យកាសដែរបានកាសមួយទៀតកតាបម៉ៅអីហ្នឹងតំណប់ម៉ៅតូចតំណប់ម៉ៅធំទឹកលាងកញ្ចក់ឲ្យ screen 15អ៊ីងភ្លេចយក screen 15អ៊ីងមកទៀតនៅ screen 15អ៊ីងមួយទៀតភ្លេចយកមក។ ចឹងមកត្រូវការទិញបាទ MSI GS63 11 SC តម្លៃគឺ699ដុល្លារនេះគឺមាននៅកន្លែងស្ដេចហ្គេមស្រាប់តែម្ដងនេះមានច្រើនដេដេឡូអញ្ចឹងសុខភាពល្អសំណាងល្អទាំងអស់គ្នាអរគុណច្រើនសម្រាប់ការគ្រប់គ្រង។